ឥឡូវនេះនេះខ្ញុំមកកាន់ខេត្តកំពង់ចាមហើយនេះជាអ្នកចេះរង្វាន់របស់យើងខ្ញុំឈ្មោះម៉ាលិនខ្ញុំនៅខេត្តកំពង់ចាមហើយនេះជាលើកទី1របស់ខ្ញុំដែលបានកាន់លុយចំនួន1000ដុល្លារពិសេសគឺជួបថ្ងៃនេះនឹងមានឱកាសស្វែងរង្វាន់ជាច្រើនពីថ្ងៃនេះរហូតដល់ថ្ងៃទី36ធ្នូ2012